សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាម៉ូដដែលតត្រូវរបស់ខ្ញុំបាទបងប្អូនចាប់អារម្មណ៍រូបណាមួយអាចស្គ្រីនស៊តឲ្យខ្ញុំមកឲ្យខ្ញុំបានព្រមទាំងយើងខ្ញុំនឹងធ្វើជូនឬបងប្អូនមានរូបឌីហ្សាញខ្លួនឯងក៏បានដែរបើបងប្អូនមានអាយុដៃខ្លីខ្លួនឯងនៅតែល្អបើនិយាយពីតម្លៃវិញគឺចាប់ពី15ដុល្លារចុះក្រោមអរគុណច្រើនបើស្រឡាញ់សិល្បៈវប្បធម៌ខ្មែរនឹងចង់ឲ្យពិភពលោកស្គាល់ពីប្រទេសកម្ពុជាសូមបង